ឆ្នាំនេះទៅរៀនចេញតែត្រួយអត់ឈប់ទេមើលខំព្រឹសទៀតហើយអញ្ចឹងប្រឈមនឹងបានផ្លែតិចអានេះជាការមួយខ្ញុំថតលើកមុនកាលពីកន្លះខែមុនឥឡូវវាចេញត្រួយទៀតហើយហើយត្រួយពិបាកគ្រប់គ្រងណាស់ឆ្នាំនេះអត់ដូចឆ្លោះឆ្នាំទេបាញ់តែ3 4ជើងហ្នឹងវារួញអស់ហើយឥឡូវអត់ទេបាញ់ទៅត្រួយដាវក៏ពិតលិតអស់មើលនេះចេញច្រើនត្រួយដាវក៏ពិតត្រូវភ្លៀងតែមួយមេឆ្លោះបឹកហើយបើស្លឹកដែលលាយត្រួយដាវទូចទូចហ្នឹងលេងអស់បន្លាយលាវាអស់បន្លាយពេលលាយយូរវាអត់ព្រមដូរពណ៌ធម្មតាយើងប្រើពេលតែ5ថ្ងៃទេអាទួយដាវដំបូងវាលាបាត់ហើយពេលលាយទៅយើងប្រើពេលតែ5ថ្ងៃទៀតថា10ថ្ងៃទៀតទៅចុះទួយនឹងចាស់បាត់ហើយវាដូរពណ៌លែងមានអំណាចទៅទាញផ្លែបាត់ហើយតែនេះអត់ផងវានៅត្រឹងយូរខុសរាល់ឆ្នាំមកដើមឡើងរុះឡើងស្រាងអានេះជាប់តែអាផ្លែធំទេអាផ្លែតូចតូចធ្លាក់ដីអស់ហើយហើយនេះសិតកំតិចត្រួយចោលទេអត់មានគ្រប់គ្រងទេគ្រប់គ្រងអត់ជាប់ទេគ្រប់គ្រងអាវៈមួយលបោតផ្លែច្រើនតអាវៈ2នេះឥឡូវនេះកំតិចចោលហើយអត់ទុកទេធ្វើបកាអត់ឈ្នះវាមើលរុះអាសេរី2អស់លីងសល់សេរី1សុតដើមនេះ2សេរីវាសល់អាមួយចេះអាមួយវាធំផុតទៅវា80ថ្ងៃ90ថ្ងៃហ្នឹងចឹងវាលែងអីខ្ញុំថាឆ្នាំនេះអ្នកផ្លែមកដល់ថ្ងៃនេះផ្លែក្រោម60ថ្ងៃហ្នឹងដឹងកំសត់ហើយសត់ខ្លាំងលើ60ថ្ងៃទៅរៀងមិនសូវអីទេនៅអាចខឹមច្រើនតែក្រោម60ថ្ងៃហើយហ្នឹងយ៉ាប់ហើយហើយចឹងមានទេនឹងបន្តិចចោលឯងត្រួយមើលចេញវគ្គមុនគ្រប់គ្រងរូបអត់បងអូនអត់លីងសល់តែបងធំធំ